រណੰ ស្អីទេតាហ្នឹងហ่ะ ឃើញយាយ ធေါ်គេប៉ុណ្្នឹងហ่ะមានឃើញរីកចម្រើនតាណាសោះ មិនមករកលុយពីអញវិញមើលម៉ែឯង ម៉ែ ហើយអត់ពាក់ព័ន្ធជាមួយអញ ហូបទាំងអស់គ្នាសោះហ្នឹងណា ទីទាំងអស់គ្នាឲ្យម៉ែឲ្យឪចេញលុយ ចងការប្រាក់ខាងធនាគារលោកគ្រូខាងធនាគារហ្នឹង ហើយឲ្យយកលុយធ្វើអី ខ្ញុំយកប្តីខ្ញុំមកកន្លែងគេហ្នឹងម៉ែ ហើយយកប្រមាណ ខ្ញុំយក5000ហ្នឹង ហេ5000ហ្នឹងទៀតហើយបានប្លង់ឯណាដាក់ ខ្ញុំដាក់ប្លង់ម៉ែឯងហ្នឹងអី ហេធ្វើមិនយកប្លង់អញដាក់ អឺហើយឥឡូវមិនវិញចង ទៅអីខើទៅប្លង់ម៉ែក្មេកវាយកដាក់ទៅ មេសាលាចឹងក៏ប្រឹងរកស៊ីប្រឹងទៀតគេនឹងទៅមានកម្លាំងងាប់ហើយ កុំខាឡើយមេភូមិមេអីក៏ដោយពួកឯងអាខ្លាចដែរព្រោះទ្របអញ អេបែបប្រងទុកកប់ទៅជាមួយមែនណា ពុទ្ធធាងសរណੰកិ ស្អីទេតាហ្នឹងហ่ะ ឃើញយាយ ធေါ်គេប៉ុណ្្នឹងហ่ะមានឃើញរីកចម្រើនតាណាសោះចឹងมันមិនឃើញអ្នកណាចេញទៅបុនគាត់បានលុយដោះស្រាយហ្នឹងណា ឪលុយខ្ញុំ15000ថ្លៃទៅជួសិនមើល មិនមករកលុយពីអញវិញមើលម៉ែឯង ម៉ែ ហើយអត់ពាក់ព័ន្ធជាមួយអញ ខ្ញុំវាដាច់លុយហ្នឹងម៉ែ លុយអញទុកដោះស្រាយខ្លួនអញអញអត់ទៅពឹងកប៉ាវគេទេវាមិនស្រួលទេ ហូបទាំងអស់គ្នាសោះហ្នឹងណា ទីទាំងអស់គ្នាឲ្យម៉ែឲ្យឪចេញលុយឃើញស្រាប់ហើយម៉ែឲ្យប្រអី ជួយខ្ញុំមិនយករហូតណាម្ដងម្កាលតើម៉ែ អញមិនដឹងទេធ្វើម៉េចធ្វើទៅ បងអើយបងចាំឲ្យក្រោយចាំយកបងទៅសិនទៅ អូលោកគ្រូអើយមក បាទបង អង្គុយលេងលោកគ្រូណាអញ្ជើញកណា ពូជំរាបសួរពូ បាទបាទបាទលោកគ្រូអង្គុយលេងណាអញ្ជើញកណាលោកគ្រូ ពូផ្ទះបងស្រីមួនសគុណណា មូនសគុណ បាទ អូអូតខាងអូតខាងតខាងជើងតិច បាទបាទ កូននេះកូនតាយាយនិច បាទ ចាំតិចចាំខ្ញុំជូនទៅកំងក្បាលទៅចុងផ្ទះនោះទៅ បាទពូ លោកគ្រូដាក់មកកាហ្វេមកកែវទៅណា អត់អីទេពូហូបចាស់ មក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 ចាំខ្ញុំសុំកាហ្វេមកកែវទៅលោកគ្រូណា បាទពូបាទ ខ្ញុំឆុងម្ដងពីរកញ្ចប់លោកគ្រូសាកមកកែវទៅតែបានហូបដល់ញ៉ាំបាក់ស៊ូរត់ទិញនៅណាឡើយហើយ អាហ្នឹងកាហ្វេគេពូ នេះកាហ្វេគោលិច បាទ នេះប្រេនកូនខ្មែរបោះផលិតនៅប្រទេសម៉ាឡេស៊ីអាហ្នឹងបោះក្រុមហ៊ុន CC ធម្មជាតិជាមួយចៅអៀកជាមួយអីនោះ CC ធម្មជាតិនិយាយពីថាឈ្ងុយឆ្ងាញ់អត់ផ្អែមខ្លាំងទេហើយមានអាយើងហូបទៅមានអាជាតិកាហ្វេនៅចុងដាតឡើងល្មូតហ្មងហូបទៅមានកម្លាំងពេញមួយថ្ងៃហើយស្រស់ស្រាយមិនមែនហូបហើយចង់រំអីទេមានលោកអាយល់អាស្រស់ស្រាយនោះនេះដូចលោកគ្រូធ្វើការពេលពេញឯកសារមានអារម្មណ៍រៀង stress រៀងហត់នឿយរៀងល្មើជាមួយការងារនោះដាក់មកកែវទៅនេះហើយនេះបើចង់ឆ្ងាញ់លោកគ្រូនេះគេមានកម្រិតគេនេះបើយើងយើងចេះស្មានហ្នឹងមិនចាំបាច់យកអាកែវហ្នឹងទេនេះគេមាននេះបើយើងចង់ហូបពីរកញ្ចប់លោកគ្រូខ្ញុំចូលចិត្តហូបច្រើនហ្នឹង បាទ នេះទឹកដាក់ដាក់ទឹកមុនទឹក150 ml ទៅកាហ្វេហ្នឹងពីរកញ្ចប់អាហ្នឹងឆ្ងាញ់របស់គេទៅហ្មងតែបើថាចូលចិត្តហូបចង់ហូបតែរៀងតិចមកកញ្ចប់ទេនេះទឹក60 ml ទៅ80 ml អញ្ចឹងណា ពូបាទ តែបើយើងចេះស្មានចាំបាច់ទៅហើយកាហ្វេនេះមិនមែនកាហ្វេសុខភាពទេលោកគ្រូកាហ្វេយើងហូបយកកម្លាំងហ្នឹងចំនួនអាយើងទៅទិញកាហ្វេនៅកន្លែងគេលក់ហ្នឹង បាទពូហើយទិញនៅណាពូ នេះកន្លែងលក់ចាប់ហួយនៅផ្សារហ្នឹងលោកគ្រូ នៅផ្សារយើងមានអត់ពូ ស៊ូគេសិនលោកគ្រូស៊ូគេសិនទៅ បាទ ចាំមកថាចេះបើបាននេះបានអ្នកផ្សារយើងអាជីវករយកមកលក់ទៅវាស្រួលយើងរកទិញអញ្ចឹង បាទពូ កុំអញ្ចឹងទៅឆាតទៅភ័យក្រុមហ៊ុនគេ CC ធម្មជាតិនោះភ័យក្រុមហ៊ុនគេនោះ CC ធម្មជាតិយើងលឺឈ្មោះមកយកហើយនេះមិនមកសាកមកគេអូគ្រូ បាទហូបចុះពូ បាទបាទបាទខ្ញុំចាំតិចគ្រូណា បាទបាទ ឆុងហើយ ហឹមឈ្ងុយហ៎ពូ ឈ្ងុយឆ្ងាញ់លោកគ្រូហេតុអត់ទៅផ្អែមទេ បាទពូបាទ អឺហេឲ្យតែយើងដាក់ទឹកអាត្រូវចំណុះដែលគេកំណត់ហ្នឹងឆ្ងាញ់តែហ្មងកុំអីលោបទឹកដល់លោបទឹកហើយអាហ្នឹងទាំងថាកាហ្វេគេមិនឆ្ងាញ់ បាទពូ អើយអូយាយ មានការអីក្នុងពូមេភូមិ នេះជូនលោកគ្រូមកយាយនេះ យាយរៀបសួរយាយ ចាលើកដៃថ្លៃព្រះហើយមានការអីម៉ែលោកគ្រូ នេះមកការរកលុយខាងលោកគ្រូយាយបាទ វាយកលុយអី ចងការប្រាក់ខាងធនាគារលោកគ្រូខាងធនាគារហ្នឹង នេះយកទៅអីវា អត់ដឹងដែរយាយនេះលោកគ្រូឲ្យជូនមកហ្នឹង អឺម៉ាកា ចុងយាយអត់ទាន់ដឹងទេចុង មានដឹងណា អូជម្រាបសួរលោកគ្រូ បាទរៀបសួរចា ចា ហើយ ខ្ញុំយកប្តីខ្ញុំមកកន្លែងគេហ្នឹងម៉ែ ហើយយកប្រមាណ ខ្ញុំយក5000ហ្នឹង ហេ5000ហ្នឹងទៀតហើយបានប្លង់ឯណាដាក់ ខ្ញុំដាក់ប្លង់ម៉ែឯងហ្នឹងហី ហេធ្វើមិនយកប្លង់អញដាក់ បើខ្ញុំឲ្យខ្ញុំយកប្លង់ឲ្យឯងខ្ញុំយកប្លង់ណាបើខ្ញុំគ្មានប្លង់ផងហ្នឹង ធ្វើអីធ្វើទៅអញអត់យកកោអញទៅលោទៀតអេ អូយាយបើយាយពិបាកអញ្ចឹងនេះទៅចែកឲ្យពួកគាត់ឲ្យហើយទៅស្រួលគ្នាដាក់យកធនាគារអីចឹង អត់ទេខ្ញុំអត់ទៅធ្លោអេតែចែកឲ្យពួកវាអស់វាឡើងចាំយើងហើយ ពួកឯងមើលគាត់ចែកទៅចំណៃពួកខ្ញុំចំណៃគាត់គាត់ទុកទៅថៃ អត់ទេអញមិនភ្លើទេអាណាអញចែកឲ្យទេការចែកឲ្យឲ្យអញលើមួយកន្លែងអី អឺហើយឥឡូវមិនវិញចុង ទៅអីធ្វើទៅខ្លាំងម៉ែក្មេកវាយកដាក់ទៅ ចង់កើតទេលោកគ្រូហើយនេះគាត់ប្រមកប្លង់ប្លង់ឈ្មោះគាត់ ពួកគាត់ហ្នឹងបង នេះជូនលោកគ្រូមកទៅតទាំងលោកគ្រូតទៅវិញយើង ចាចាអរគុណលោកគ្រូ អើក្មេងឆ្លាតចឹងក៏ប្រឹងរកស៊ីប្រឹងទីមគ្នាគេហ្នឹងទៅមានកំណែងាប់ហើយ ចុះខ្ញុំមកយកគេឲ្យខ្ញុំតែងចែកឲ្យតា អាចាំយកទៅចាំយកទៅកុំទៅរកស៊ីឲ្យចាំយកហ្នឹងទៅ លោកពូខ្ញុំមកដល់ផ្ទះតាហី នេះឯងចេះទៅអ្នកណា ទៅទៅពូមិនភូមិ ហៅមកកុំថាឡើយមេភូមិមេអីក៏ដោយពួកឯងអត់ខ្លាចដែរព្រោះទ្របអញ ក៏មកដល់ឡើយ ក្មេងឲ្យស្រឡាងអត់ប្រឹងរកស៊ីអីទេនៅចាំគៀមគេម៉ែឪនឹងហើយមានងាប់អី ឥឡូវមិនដែរយាយតានេះគ្នាមកទៀមទាចំណែកនេះ ចំណែកអី ចំណែកឪវានោះ ឪវាងាប់ទៅតាចែកអីទៀត តែឪវានោះទុកចែកឲ្យវា អញចែកឲ្យឪវាតាអញមិនចែកកូនណា អើចាំការឲ្យខ្ញុំនៅរួមមកសុំចែកពីបេដាមកគេយាយមិនចែកអញ ណាក៏មកឡៃឡៃអញមានរੂ មីប្រែងហើយហើយដល់យីតាមានកំណែងាប់ហ៎សកលយីតាចឹងមែន អេសងគុណយាយតាអីបើយាយតាចែកចំណែកគ្នាឲ្យស្រេចស្រេចហើយទៅនោះ អញអត់ចែកទេធ្វើម៉េចធ្វើទៅ អេបែបប្រងទុកកប់ទៅជាមួយមែនណានិយាយពីថាកាហ្វេ Golec នេះបងប្អូនណាទិញទុកនៅផ្ទះទិញទុកនៅអូហ្វីការងារទិញផ្ញើជូនពុកម៉ែយាយតានៅស្រុកកំណើតអ៊ីស្រួលទាញយកមកឆុងពិសាព្រោះថាវាឈ្ងុយឆ្ងាញ់ហើយអត់ផ្អែមខ្លាំងទេអ្នកដែលហូបកាហ្វេអត់បានចេះតែញ័រសាច់បុកទ្រូកឯហ្នឹងក៏ហូបបានដែរពេលពិសាទៅមានអារម្មណ៍ថាមានជាតិកាហ្វេនៅចុងដាតឡើងល្មូតហ្មងណា ប្រេនកូនខ្មែរផលិតនៅប្រទេសម៉ាឡេស៊ីអស់ក្រុមហ៊ុន CC ធម្មជាតិបងប្អូននេះបងម្ចាស់ប្រេនណាហើយបងប្អូនយើងអាចរកទិញបាននៅតាមផ្សារបើសិនជាតាមផ្សារអត់ទាន់មានលក់ទេបងប្អូនអាចឆាតមក page ក្រុមហ៊ុន CC ធម្មជាតិគឺថាមានកាដូជាច្រើនជូនទៀតទៅហើយសម្រាប់អាជីវករតាមផ្សារគឺថាយកទៅលក់បន្តទៅព្រោះថាឆ្ងាញ់ឲ្យតែនេះឲ្យតែបានបងប្អូនយើងបានទិញហ្នឹងគឺថាដឹងតែរកទិញទីដោយអត់កប់ដើមទេនេះ page ក្រុមហ៊ុនបងប្អូនណានេះឆាតមក page ក្រុមហ៊ុននេះមកសម្រាប់បងប្អូនដែលចង់យកទៅលក់បន្តបាទ។